បាទចូលស្តុកថ្មីទៀតហើយពុកម៉ែបងប្អូនបាទ Lexus AX 300បាទឆ្នាំ99ហើយប៉ុង2ណាបងប្អូនបាទជំរាបសួរប្រិយមិត្តទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទលីមីងមកធ្វើបទបង្ហាញអំពីរថយន្តបាទ Lexus AX 300បាទឆ្នាំ99ប៉ុង2បាទឡាននេះគឺថាប្រើសាំងក៏បានហ្គាសក៏បានណាពុកម៉ែបងប្អូនហើយឡាននេះគឺជាប្រភេទឡានសនំឡានមូលអត់មានបុកប៉ះនឹងហើយអត់មានកលាប់កាត់តស្ងោដូរពណ៌ណា ហ្នឹងហើយឡាននេះគឺថាឡានសនំឡានមូលពុកម៉ែបងប្អូនដែលចង់បានឡានស្អាតឡានល្អឡានសនំគឺថាមកទិញពី BM Car មកណា BM Car គឺថាតែងតែប្រាប់ពុកម៉ែបងប្អូនភិនភាគឡានច្បាស់ច្បាស់ត្រង់ត្រង់ឲ្យពុកម៉ែបងប្អូនសម្រេចចិត្តទិញដោយខ្លួនឯងណាអញ្ចឹងពុកម៉ែបងប្អូនមកទិញពី BM Car គឺថាមានទំនុកចិត្តមែនទេណាអញ្ចឹងទោះពុកម៉ែបងប្អូនអត់ចេះមើលឡានក៏ងាយស្រួលទិញដោយទំនុកចិត្តដែរណាបងប្អូនពុកម៉ែបងប្អូនមកទិញដោយសារតែ BM Car គឺថាតែងតែប្រាប់ពុកម៉ែបងប្អូន ឡានប៉ះថាប៉ះឡានស្ទើថាស្ទើឡានអន់ត្រង់ណាថាអន់ត្រង់ហ្នឹងហើយអត់ចេះលាក់អត់ចេះលាក់លៀមភិនភាកពុកម៉ែបងប្អូនទេណា អញ្ចឹងពុកម៉ែបងប្អូនមកមើលទៅបាទឡាន Lexus AX 300មួយគ្រឿងនេះគឺថាសាច់ដែកមូលអត់មានបុកប៉ះទេណាហើយឡាននេះគឺថាខ្ញុំដូរជាមួយនឹង stop ក្រោយបាទ stop 01 02 03ណាហ្នឹងហើយឡាននេះឆ្នាំ99ប៉ុន្តែខ្ញុំឡើង stop បាទឆ្នាំ01 02 03 stop នឹងសេរីហ្នឹងណាអញ្ចឹងបាទយើងរៀបចំឲ្យអស់ហើយឡាននេះគឺថាមានសាំងមានហ្គាសពុកម៉ែបងប្អូនប្រើមួយណាក៏បានណាអញ្ចឹងបាទឡាននេះគឺថាយើងរៀបចំឲ្យទាំងអស់បាទមាន UV បាទ UV មុខ UV ក្រោយមកជុំឡានគឺថា UV ទាំងអស់ណាហើយនឹងតូទឹកបាទតូទឹកគឺថាមានក្រូមេបិទពីលើទៀតស្អាតមែនទែនបាទហើយហ្នឹងហើយក្រូមេតាមសុំកញ្ចក់ចឹងមកបងប្អូនណាហ្នឹងហើយហើយដៃទ្វារក៏យើងបាទដាក់កបោនដែរបងប្អូនណាហ្នឹងហើយជួរកបោនណាហ្នឹងហើយអត់បិទស្គុតទេបាទយើងបិទអាចួរកបោនពីលើតែម្ដងណាអញ្ចឹងគឺថាស្អាតមែនទែនទាំង4ទ្វារណាហ្នឹងហើយហើយសបកកង់គឺថានៅកាឡាស្អាតស្អាតបងប្អូនបាទទាំង4គ្រាប់គឺថាកាឡាប្រហែលជាបាទនៅស្អាត90%ណាពុកម៉ែបងប្អូនអញ្ចឹងយកទៅប្រើបានតែម្ដងហើយខាងខាងមុខគឺថាបាទមានចង្គៀងគុជបាទចង្គៀងគុជមកគូតែម្ដងណាហើយប៉ាណាខាងមុខគឺថាយើងលេងស្រស់ស្អាតមែនទែនណាពុកម៉ែបងប្អូនហ្នឹងហើយអញ្ចឹងឡាននេះគឺថាឯកសារគ្រប់ពុនផ្លូវឈីអីគឺថារៀបចំអែមជូនពុកម៉ែបងប្អូនតែម្ដងណាអញ្ចឹងពុកម៉ែបងប្អូនយកទៅប្រើតែម្ដងអឺឯកសារមានពុនស្របច្បាប់ត្រឹមត្រូវណាហ្នឹងហើយហើយខាងនេះគឺថាយើងដាក់ត្រឡោកបាទអឺក្រុមមេដូចគ្នាណាស្អាតមែនទែនបាទមានសញ្ញោបដិញនៅហ្នឹងតែម្ដង OK អញ្ចឹងឡាននេះគឺថាធានាជូនពុកម៉ែបងប្អូនអត់មានបុកប៉ះទេណាហ្នឹងហើយសាច់ដៃគឺថាមូលស្អាតតែម្ដងអត់មានបុកប៉ះទេបាទហើយពុកស្បែកខាងក្នុងគឺថាស្អាតធំទូលាយមែនទែនពុកម៉ែបងប្អូនបាទហើយដបូលយើងអាចបើកបានទៀតពុកម៉ែបងប្អូនដបូលបើកនៅដំណើរការទាំងអស់បាទនៅដំណើរការធម្មតាអញ្ចឹងពុកម៉ែបងប្អូនដែលមានកូនតូចតូចបាទចង់លំហែកាយល្ងាចល្ងាចឡើងស្រូបយកខ្យល់អាកាសអីបាទគ្រាន់តែចុចកុងតាហ្នឹងមកដបូលបើកបានហើយអញ្ចឹងនៅដំណើរការទាំងអស់ណាពុកម៉ែបងប្អូនបាទហើយឡាននេះគឺថាចំណេញបាទចំណេញមែនទែនបាទដោយសារតែយើងបាទបំពាក់ជាមួយនឹងហ្គាសប៊ិចរួចជាស្រេចណាអញ្ចឹងហ្គាសល្អបងប្អូនបាទទិញមួយគ្រឿងទៅគឺថាចំណេញអត់បាច់យកទៅបំពាក់ហ្គាសទៀតទេបាទអញ្ចឹងបងប្អូនចង់ជិះសាំងក៏ជិះសាំងទៅបាទចង់ជិះហ្គាសក៏ជិះហ្គាសដូចគ្នាណាអញ្ចឹងបងប្អូនអត់បាច់ពិបាកយកទៅរៀបចំអស់លុយទៀតទេទិញមួយគ្រឿងនេះគឺថាចំណាយលុយតែម្ដងអត់បាច់ចំណាយពេលអត់បាច់ចំណាយថវិកាទៅរៀបចំវាទៀតទេបាទជិះដប់ពុកម៉ែបងប្អូនទៅដើរលេង25ខេត្តក្រុងបានភ្លាមតែម្ដងណាអញ្ចឹងពុកម៉ែបងប្អូនឡានមួយគ្រឿងនេះគឺថាខ្ញុំបញ្ជាក់ម្ដងទៀត Lexus RX 300ឆ្នាំ99បាទប៉ុង2ណាហើយពណ៌បៃតងចាស់បាទពណ៌បៃតងចាស់ពណ៌សបកអលឹកបាទពណ៌ស្លែណាពុកម៉ែបងប្អូនហៅអីក៏បានដែរបាទពណ៌នេះគឺថាពណ៌រំទុំសភាពរៀបសារស្អាតមែនទែនពុកម៉ែបងប្អូនបាទទឹកថ្នាំគឺថានៅអាលើបនៅអាលងគឺថាស្មើគ្នាស្អាតមែនទែនណាចឹងពុកម៉ែបងប្អូនដែលស្រឡាញ់ឡាននេះឬក៏ស្រឡាញ់ឡានផ្សេងទៀតនៅក្នុង page នៅក្នុង YouTube នៅក្នុង TikTok អឺខ្ញុំមានវីដេអូឡានជាច្រើនទៀតណាពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូនបើស្រឡាញ់អាចតាក់ទងមកតាមរយៈលេខពីប្រព័ន្ធហ្នឹងបានមកមាន Smart មាន Cellcard បាទ Smart 07គុត9គុត2233បាទ Cellcard 092 9គុត2233ហើយលេខទាំងពីរប្រព័ន្ធហ្នឹងគឺថាមាន Telegram ទាំងអស់ពុកម៉ែបងប្អូនចង់ call ក៏បានចង់តាក់ទង chat តាម Telegram មកខ្ញុំផ្ទាល់ក៏បានដែរពុកម៉ែបងប្អូនណាអញ្ចឹងបាទក្នុង page ក្នុង YouTube ក្នុង TikTok បាទគឺថាដាក់ cover រូបខ្ញុំបាទឈរលើកមេដៃដាក់ឈ្មោះលីមីងនៅខាងលើហ្នឹងតែម្ដងណាអញ្ចឹងបាទបងប្អូនវាយពាក្យ BM Car ទិញលក់រថយន្តគ្រប់ប្រភេទបាទគឺថាតែងតែឃើញខ្ញុំបាទលីមីងធ្វើវីដេអូបង្ហាញ review live ពីឡានបាទបញ្ជាក់ភិនភាគឡានច្បាស់ច្បាស់ត្រង់ត្រង់អត់ដែលលាក់លៀមភិនភាគពុកម៉ែបងប្អូនទេណាដោយសារអីបាទមានគោលចំហតែមួយគត់ BM Car គឺថាតែងតែប្រាប់ពុកម៉ែបងប្អូនត្រង់ត្រង់ឲ្យពុកម៉ែបងប្អូនសម្រេចចិត្តទិញដោយខ្លួនឯងណាអញ្ចឹងអឺឡានប៉ះថាប៉ះឡានស្ទើថាស្ទើឡានអន់ថងណាថាអន់ថងហ្នឹងបាទសម្រាប់ឡានមួយគ្រឿងនេះគឺថាអត់មានបុកប៉ះទេពុកម៉ែបងប្អូនណា។ ខ្ញុំបញ្ជាក់នៅក្នុងវីដេអូហ្នឹងឲ្យហើយបាទគឺថាអត់មានប្រវត្តិបុកប៉ះទេសាច់ដៃគឺថាមូលស្អាតតែម្ដងណាអញ្ចឹងពុកម៉ែបងប្អូនអឺចាំជួបគ្នានៅវីដេអូក្រោយទៀតពុកម៉ែបងប្អូនអរគុណច្រើន bye bye.